តែសន្និសីទជាតិមេត្រីបព័នមានអន្តរជាតិជាបន្តទៅទីនេះគឺពាក់ព័ន្ធទៅនឹងអនុរដ្ឋមន្ត្រីការបរទេសអាមេរិកបាននិយាយថាស្ថានការណ៍ដែលបានដាក់ទៅលើប្រទេសរុស្ស៊ីជុំវិញសង្គ្រាមនៅអ៊ុយក្រែនគួរតែផ្ដាមេរៀនមួយដល់ចិនប្រសិនបើចិនហ៊ានជួយដល់លោកពូទីននេះបើយងតាមការចុបផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅប្រាក់ថ្ងៃប្រហោះទី7ខែមេសាឆ្នាំ2022នេះ អនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រី Wendy Sherman បាននិយាយនៅថ្ងៃពុធសប្តាហ៍នេះថាតន្តកម្មដែលបានដាក់លើរុស្ស៊ីជំវិញសង្គ្រាមនៅអ៊ុយក្រែនគួរតែបដិសេធនៅមេរៀនមួយដល់ចិនអំពីផលវិបាកដែលខ្លួនអាចប្រឈមមុខប្រសិនបើចូលរួមបដិសេធជំនួយសម្ភារៈដល់ទីក្រុងមូស្គូនេះបើយោងតាមការចាប់ខ្សែរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី7ខែមេសាឆ្នាំ2022 ថ្លែងទៅកាន់គណៈកម្មាធិការកិច្ចការបរទេសនៃសហភាពដំណើររីអាមេរិកលោកស្រីសេមែនបានលើកឡើងយ៉ាងដូចនេះថាខ្ញុំកត់ថាទំហំនៃទន្តកម្មប្រឆាំងនឹងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនសេតការីយូស៊ីនិងមហាសេដ្ឋីជំនឿចិត្តរុស្ស៊ីនិងបដាល់ឲ្យលោកស៊ីជីនពីងបានយល់ដឹងអំពីអ្វីដែលអាចនឹងកើតឡើងប្រសិនបើរលោកសម្រេចចិត្តបដិលការគ្រប់គ្រងដល់លោកពូទីនតាមវិធីណាមួយលោកស្រីបន្ថែមថាទីក្រុងប៉េកាំងគួរតែដកស្រង់មេរៀនពីការឆ្លើយតបរបស់បណ្ដាប្រទេសលោកខាងលិច ដើម្បីគាំទ្រអ៊ុយក្រែនមកពិចារណាខណៈរដ្ឋសកម្មភាពរបស់ចិនដើម្បីគ្រប់គ្រងកោះតៃវ៉ាន់គឺមិនអាចទទួលយកបានទេជាងសង្គមថាសាធារណរដ្ឋប្រជាមនិតចិននិងជឿវិងសកម្មភាពណាដែលអាចនឹងមានការឆ្លើយតបពីសហគមន៍អន្តរជាតិមិនត្រឹមតែមកពីសហរដ្ឋអាមេរិកប៉ុណ្ណោះទេគូបញ្ជាក់ថាចិនបានបដិសេធចូលទូសកម្មភាពរបស់រុស្ស៊ីនៅអ៊ុយក្រែនឬហៅថាជាការឈ្លានពាននោះទេហើយបានអារិគុណតន្តកម្មរបស់លោកខាំងលិចលេទីក្រុងមុស្គូទៅបីជាម न्त्री ការទូត ជនខ្ពស់ចិនបាននិយាយកាលពីសប្តាហ៍មុនថាទីក្រុងប៉េកាំងមានចេតនាកិច្ចវែងពីការចូលរួមដាក់ទណ្ឌកម្មទាំងនោះក៏ដោយក៏នៅមកប្រធានាធិបតីអាមេរិកលោក Joe Biden ក៏ធ្លាប់បានប្រមានលោកស៊ីជីនពីងអំពីផលវិបាកសម្រាប់ការគ្រប់គ្រងນາមួយដើម្បីជួយរុស្ស៊ីប្រឆាំងនឹងទណ្ឌកម្មរបស់លោកខាងលិចឬបដិសេធជំនួយផ្នែកយោធាជាដើមបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ บุรีเมกงแลนด์ផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ